្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាក្រុមបង្កើតកម្មវិធីកញ្ចប់គ្រួសារក្រីក្រដើម្បីគាំពារជនងាយរងគ្រោះនិងមនុស្សវ័យចាស់ឲ្យទទួលបានទឹកប្រាក់ប្រចាំខែឬប្រចាំឆ្នាំដែលជាផ្នែកមួយក្នុងការជួយសម្រួលបន្ទុកគ្រួសារនិងការគាំពារលើសុខភាពនិងចំណេះជាដើមកាលពីថ្ងៃទី26ខែមេសាឆ្នាំ2020នៅសន្តាគមន៍ភ្នំពេញក្រុមអធិបតីភាពឯកឧត្តមតូចចន្ទីអគ្គនាយកបច្ចេកទេសនៃក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាលោកតុងវីរៈនាយកប្រតិបត្តិនៃអង្គការមនុស្សចាស់កម្ពុជាបានមានប្រសាសន៍គាំទ្រចំពោះគម្រោងកម្មវិធីកញ្ចប់គ្រួសារក្រីក្រនេះលោកស្នើសុំឲ្យមានការគិតឲ្យគ្រប់ជ្រុងជ្រោយជាពិសេសការគាំពារជនងាយរងគ្រោះនិងមនុស្សវ័យចាស់ដែលមានការលំបាកពិតប្រាកដដើម្បីដោះស្រាយបញ្ហាជីវភាពនិងសុខភាពជាដើមទន្ទឹមនេះលោកក៏បានអំពាវនាវដល់រដ្ឋាភិបាលផ្តល់បានសមត្ថភាពសម្រាប់មនុស្សចាស់ក្នុងការដោះស្រាយបញ្ហាជីវភាពនិងសុខភាពគណៈការថែទាំនិងយកចិត្តទុកដាក់លើមនុស្សចាស់នៅកម្ពុជាគឺនៅមានកម្រិតទាបនៅឡើយលោកតុងវីរៈមានប្រសាសន៍បន្តទៀតថាយោងតាមរបាយការណ៍ជាតិចម្រើនឆ្នាំ2019កម្ពុជាមានប្រជាជនវ័យចាស់8.9%ឬប្រមាណ 1.38 លាននាក់ដែលក្នុងនោះស្ត្រីវ័យចាស់មានចំនួនប្រមាណ 60%ចំនួនមនុស្សចាស់នៅកម្ពុជាត្រូវបានព្យាករថានឹងកើនឡើង 13% នៅឆ្នាំ2030 16% នៅឆ្នាំ2040និងរហូតដល់23%នៃប្រជាជនសរុបនៅឆ្នាំ2050ឯកឧត្តមតូចចន្ទីអគ្គនាយកដ្ឋានបច្ចេកទេសនៃក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាមានប្រសាសន៍ថាក្រសួងកំពុងតែគិតគូររៀបចំបង្កើតឱ្យមានកម្មវិធីជាតិមួយស្តីពីកញ្ចប់គ្រួសារក្រីក្រដើម្បីជួយលើកកម្ពស់ជីវភាពគ្រួសារនិងកាត់បន្ថយហានិភ័យណាមួយដែលកើតឡើងលើជនងាយរងគ្រោះដូចជាគ្រួសារក្រីក្រមានជនពិការភាពស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំជាពិសេសមនុស្សចាស់អាយុចាប់ពី60ឆ្នាំឡើងទៅដែលមានបញ្ហាជីវភាពនិងបញ្ហាសុខភាពជាដើមឯកឧត្តមបានមានប្រសាសន៍បញ្ជាក់បន្ថែមទៀតថាគម្រោងកម្មវិធីនេះក្រុមការងារជំនាញរបស់ក្រសួងកំពុងសិក្សាយ៉ាងយកចិត្តទុកដាក់និងរៀបចំផែនការឲ្យបានជាក់លាក់ជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាដើម្បីត្រួតពិនិត្យនិងកែលម្អចំណុចដែលខ្វះខាតឬបំពេញបន្ថែមការគ្រោងបង្កើតកម្មវិធីកញ្ចប់គ្រួសារក្រីក្រនេះឡើងបន្ទាប់ពីឯកឧត្តមតូចចន្ទីអគ្គនាយកដ្ឋានបច្ចេកទេសនៃក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាពិនិត្យឃើញថាការបឋមសាច់ប្រាក់ជូនគ្រួសារក្រីក្រដែលជាកម្មវិធីអន្តរាគមន៍មួយរបស់រដ្ឋាភិបាលក្នុងដំណាក់កាលនៃការរីករាលដាលនៃជំងឺ COVID-19 សម្រាប់គ្រួសារដែលមានបានសម្បទាប្រភេទ1និងប្រភេទ2ដែលប្រើប្រាស់យន្តការដែលមានស្រាប់តាមរយៈការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ COVID-19ជនពិការភាពមនុស្សចាស់អាយុចាប់ពី60ឆ្នាំឡើងនិងគ្រួសារក្រីក្រដែលមានសមាជិកផ្ទុកជំងឺអេដស៍នោះអាចនឹងបាត់បង់ចប់នៅថ្ងៃណាមួយផងដែរ